Come. ជីរត់ផងលេងពូមិនស្រលាញ់បាជារត់លេងបងដែរប្រឡាយបងតាមហើយបាទគិតទៅបួនទេបងបាទគិតថាមិនបាយស្អីមកគិតទៅបួនទេបងបាទមានប្រហែល9 9 4 8